ครอบแต่บ้านลือทาประลองวิธีเมียนในคลองประลองโลกบ้านส่วนทาตาประลองวิธีอาจเมียนในคลองเพียบยุนได้หรือก็อดบ้านหาไว้แต่เจ็บประลองวิธีบ้านจุดบรรทอนแต่เตียนนี่บ้านเชื่อมันเพื่อการบอสไลด์องปีเอาไว้ในบ้านลึกล้างขังเรือนี่บ้านดับไปใจจูนเชี่ยจุ่มในดังแต่ดอปอนบ้านดังเมียนจำนวนเจ็ดในคลองการตายในปนอัตบัตเพียบยุนบ้านก็ได้เชี่ยปอนบ้านเชี่ยเนี่ยเด็กนอมเพียบยุนของได้บ้านทาประลองบ้านคือจิกาบ้านร่วมโลกบอกบ้าองแอร์อารมณ์របស់អ្នកអានអ្នកស្ដាប់ឬក៏អ្នកទស្សនាបាទចំពោះខ្សែភាពយន្តបាទគឺឲ្យមានភាពកំសត់លន្លង់លន្លោចបាទទុកព្រួយបាទសោកសៅបាទរំភើបញាប់ញ័រទៅតាមសាច់រឿងដំណើររឿងដែលអ្នកនិពន្ធបានរៀបរាប់ឬក៏ខ្សែភាពយន្តដែលគេបានថតឲ្យយើងមើលបាទជាមួយគ្នានេះដែរបាទប្រឡោមវិធីនៅក្នុងខ្សែភាពយន្តបាទគឺយើងដូចជាពុំសូវបានប្រទះឃើញនៅក្នុងភាពយន្តខ្មែររបស់យើងច្រើននោះទេបាទប៉ុន្តែចំពោះភាពយន្តបរទេសវិញបាទជាពិសេសចំពោះខ្សែភាពយន្តភាគចិនបាទជារឿងបែបមនោសញ្ចេតនាបាទយើងឃើញមានការបញ្ចូលនៅប្រឡោមវិធីនេះច្រើនបាទអញ្ចឹងតើចំណុចណាខ្លះបាននៃរូបភាពនៅក្នុងខ្សែភាពយន្តគេដែលអាចទាញបានថាជាប្រឡោមវិធីនោះបាទដូច្នេះខ្ញុំនឹងលើកយកឧទាហរណ៍ងាយបាទតាមរយៈសាច់រឿងបាទដែលឆ្លុះបញ្ចាំងឲ្យយើងមើលឃើញថាអ្វីទៅជាប្រឡោមវិធីបាទឧទាហរណ៍ដូចជាបាទតួអង្គនារីម្នាក់បាទហ៊ានរងគ្រោះក្របកំភ្លើងជំនួសតួអង្គបុរសដែលខ្លួនស្រឡាញ់បដូរផ្ដាច់បាទដូច្នេះហើយនៅពេលដែលគេយកនាងទៅមន្ទីរពេទ្យបាទពីបន្ទាប់ពីត្រូវរបួសហើយយកនាងទៅមន្ទីរពេទ្យបាទនៅពេលនោះបាទគេត្រូវដាក់នាងនៅលើបារទេសសង្គ្រោះបាទប្រទេសសង្គ្រោះហើយរុញចូលទៅក្នុងបន្ទប់សង្គ្រោះបន្ទាន់បាទឆ្លៀតនៅពេលនេះហើយគេត្រូវប្រើប្រឡោមវិធីបាទគេត្រូវឲ្យតួប្រុសដែលជាតួស្រីនោះស្រឡាញ់បដូរផ្ដាច់ហ៊ានពលិកម្មអូជាអាយុជីវិតដើម្បីតួប្រុសនោះបាទគឺនៅពេលនេះបាទត្រូវថតឲ្យឃើញតួប្រុសនោះឈរបាទរុញតួស្រីនោះរហូតទៅដល់បន្ទប់សង្គ្រោះបន្ទាន់បាទហើយកាន់ដៃតួស្រីចុងដៃរហូតបាទកាន់ច្បិចចុងដៃរហូតដល់ដៃផុតពីគ្នាបាទរហូតដល់ចូលទៅក្នុងបន្ទប់សង្គ្រោះបន្ទាន់បាទអាចថតជារូបភាពយឺតបាទដើម្បីទុកពេលឲ្យអ្នកទេសនានឹងបានបញ្ចូលនៅមនោសញ្ចេតនារបស់គាត់ទៅតាមសាច់រឿងបាទអាណិតតួឯកស្រីដែលលះបង់អាយុជីវិតដើម្បីការពារអាយុជីវិតរបស់តួប្រុសបាទអញ្ចឹងនៅពេលនេះហើយគេហៅថាជាប្រឡោមវិធីដែលការសរសេរក្តីដែលការដឹកនាំរឿងក្តីទុកពេលឲ្យអ្នកអានបានបង្ហោមនោសញ្ចេតនារបស់គាត់កំសត់លំលូនលលួយទៅតាមសាច់រឿងនិតអាណិតតួអង្គបាទផ្ទុយទៅវិញប្រសិនបើយើងគ្រាន់តែឲ្យតួអង្គត្រូវរបួសហើយបាទរុញចូលទៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ភ្លាមដែលអត់មានបានបង្ហាញនូវសកម្មភាពអ្វីសោះបង្ហាញពីអារម្មណ៍មនោសញ្ចេតនារបស់តួបង្ហាញអំពីទឹកចិត្តឬគុណធម៌របស់តួដែលអាចឲ្យយើងមើលទៅមានការក្តុកក្តួលចិត្តបានបាទចូលទៅដល់ភ្លាមដាក់ចូលទៅក្នុងបន្ទប់ភ្លាមបាទហើយធ្វើការសង្គ្រោះភ្លាមរឿងយើងវាអត់មានប្រឡោមវាអត់បានប្រឡោមចិត្តរបស់អ្នកទេសនានឹងឲ្យមានការក្តុកក្តួលនឹកអាណិតតួនោះប្រមាណទេបាទទោះបីជាកំសត់ក៏វាត្រូវកាត់បន្ថយដែរបាទហើយដូចជាចំណុចខ្លះទៀតបាទដូចជាពេលដែលតួអង្គប្រុសទៅធ្វើសង្គ្រាមបាទគេយកឡានមកដឹកទៅធ្វើសង្គ្រាមហើយតួអង្គប្រពន្ធរបស់គាត់ហ្នឹងបាទជូនដំណើរប្តីបាទដូច្នេះគេមិនត្រូវថតបាទគ្រាន់តែប្តីឡើងឡានភ្លាមចេញទៅបាត់ភ្លាមទេបាទគេត្រូវប្រើនៅប្រឡោមវិធីនៅពេលនេះទៀតបាទគឺគេត្រូវឲ្យតួប្រុសឡើងឡានហើយបាទតួស្រីនឹងឡើងជូនដំណើរគ្នាហើយឈរមើលតួអង្គប្រុសបាទចេញដំណើរទៅបាទហើយហូរទឹកភ្នែកនឹកអាណិតបាទរហូតដល់ផុតកន្ទុយភ្នែកបាទកន្លែងនេះហើយគេថាជាការបញ្ចូលនៅអារម្មណ៍ដើម្បីឲ្យអ្នកទេសនានឹងមានពេលបង្ហោមនោសញ្ចេតនារបស់គាត់ចូលតួទៅតាមសាច់រឿងថាបើគាត់ជាតួអង្គស្រីនឹងឬក៏ជាតួអង្គប្រុសនឹងតើគាត់មានអារម្មណ៍បែបណានៅពេលដែលគាត់ត្រូវឃ្លាតចាកមនុស្សជាទីស្រឡាញ់ដើម្បីទៅធ្វើសង្គ្រាមលើកដៃលាគ្នាហើយហូរទឹកភ្នែកបាទអារម្មណ៍ពេលនឹងពលត្រូវចំពោះមនុស្សភាគច្រើនបាទប្រសិនបើយើងគ្រាន់តែឲ្យឡើងភ្លាមហើយទៅបាត់ភ្លាមបាទកាត់ផ្ដាច់មនោសញ្ចេតនាកាត់ផ្ដាច់មនោអារម្មណ៍បាទគឺអត់មានពេលសម្រាប់ទស្សនិកជនបាទប្រឡោមអារម្មណ៍របស់ទស្សនិកជនឲ្យធ្លាក់ចូលទៅក្នុងពិភពនៃសាច់រឿងថាគាត់កំពុងហាក់បីដូចជាដើរតួនៅក្នុងរឿងនោះទេបាទនឹងវាកាត់ផ្ដាច់នៅប្រឡោមវិធីបាទហើយចំពោះឧទាហរណ៍សាច់រឿងខ្លះទៀតបាទតួអង្គកូនប្រុសធ្វើខុសធ្ងន់ណាស់ចំពោះម្ដាយឪពុកបាទអញ្ចឹងនៅពេលដែលគាត់ដឹងខ្លួនបាទដោយសារតែម្ដាយឪពុកលះបង់អ្វីគ្រប់បែបយ៉ាងដើម្បីគាត់បាទរហូតដល់ហ៊ានលះបង់ទ្រព្យសម្បត្តិឬក៏ហ៊ានបដូរជីវិតដើម្បីគាត់ដល់ពេលគាត់ភ្ញាក់ខ្លួនបាទយើងអត់ឲ្យភ្ញាក់ខ្លួនត្រឹមតែជាការសុំទោសធម្មតាយើងត្រូវតែប្រឡោមវិធីបាទគឺយើងឲ្យកូននឹងបាទដើរមកចិត្តឪពុកម្ដាយហើយទម្លាក់ជង្គង់ចុះបាទសុំទោស
ពុកម្ដាយហើយហូរទឹកភ្នែកឃើញទឹកភ្នែករបស់គាត់ស្រក់នៅលើឥដ្ឋឬក៏នៅលើបាតជើងរបស់គាត់ហើយជង្គង់របស់គាត់ទុចទៅលើដីយើងថតឲ្យឃើញជង្គង់របស់គាត់ហូរទៅលើដីទុចទៅលើដីទឹកភ្នែកហូរចុះនៅលើឥដ្ឋឬក៏នៅលើបាតជើងរបស់ពុកម្ដាយបាទហើយគាត់ចាប់ដើមយំខ្សឹកខ្សួលញ័រក្បាលបាទកន្លែងនេះហើយវាធ្វើឲ្យអ្នកមើលបញ្ចូលមានពេលបញ្ចូលនៅមនោសញ្ចេតនានឹកគិតថាប្រសិនបើខ្លួនជាម្ដាយឪពុកនោះនឹងមានអារម្មណ៍បែបណាឬគិតថាប្រសិនបើយើងជាកូននោះតើយើងមានអារម្មណ៍បែបណាបាទគឺនៅពេលនេះហើយដែលអាចធ្វើឲ្យសាច់រឿងដំណើររឿងបាទកើតចេញនៅប្រឡងវិធីដែលអាចអូសទាញអារម្មណ៍របស់អ្នកទស្សនានឹងឲ្យមានពេលសម្រាប់កើតនៅអារម្មណ៍ក្តុកក្តួលហូរទឹកភ្នែកបានចំពោះសាច់រឿងដែលកំសត់ខ្លាំងបាទផ្ទុយទៅវិញប្រសិនបើយើងគ្រាន់តែឲ្យតួនឹងខុសឲ្យមិនអត់និយាយសុំទោសធម្មតាបាទយើងមើលទៅវាអត់មានភាពកំសត់ខ្លាំងណាបាទវាគ្រាន់តែជារឿងមួយដែលវាបង្ក្រប់កិច្ចបាទវាគ្រាន់តែជាការភ្ញាក់រលឹកដើម្បីឲ្យសាច់រឿងចប់ក៏ប៉ុន្តែវាអត់បានតាក់ទាញអារម្មណ៍មនោសញ្ចេតនាប្រឡោមចិត្តរបស់អ្នកមើលនឹងឲ្យធ្លាក់ចូលទៅក្នុងពិភពនៃសាច់រឿងដែលអ្នកនិពន្ធបានបង្កើតឡើងឬក៏អ្នកដឹកនាំបានបង្ហាញចេញឡើងនោះទេបាទហើយបើសិនបើយើងថតឲ្យដល់មានប្រឡោមវិធីឲ្យខ្លាំងបាទអ្នកទស្សនានឹងចូលតួខ្លាំងរហូតដល់យំដែលគាត់គិតថាតួម្ដាយឪពុកនេះគឺជាតួរបស់គាត់បាទឬកូនប្រុសនោះគិតថានេះគឺជាតួរបស់ខ្ញុំអញ្ចឹងវាអាចចូលមកកសោបយកបេះដូងរបស់អ្នកទស្សនាហើយអាចហូរទឹកភ្នែកបានហើយក៏អាចឈានទៅរកការកែប្រែខ្លួនផ្លាស់ប្ដូរអេរិយាបថរបស់ខ្លួនដោយអំណាចនៃសាច់រឿងដែលមានប្រឡោមវិធីនេះផងដែរបាទអញ្ចឹងវាមានឥទ្ធិពលវាមានកម្លាំងអាចស្រូបទាញបានណាការប្រើប្រាស់នៅពីកុសលនៅក្នុងការសរសេរនៅក្នុងការដឹកនាំគឺត្រូវតែស្របគ្នាបើសិនជាអ្នកនិពន្ធសរសេរឲ្យមានប្រឡោមវិធីហើយអ្នកដឹកធ្វើអត់ដល់ធ្វើអត់បាននៅប្រឡោមវិធីអញ្ចឹងសាច់រឿងក៏ស្មើធម្មតាដែរដូច្នេះទាមទារមានការសហការគ្នារវាងអ្នកនិពន្ធហើយនិងអ្នកដឹកនាំរឿងទៅលើការប្រើប្រាស់ប្រឡោមវិធីជាពិសេសនៅកន្លែងឈុតឆាកកំសត់គឺត្រូវធ្វើយ៉ាងម៉េចឲ្យវាកំសត់ខ្លាំងឲ្យវាដល់ខ្លាំងដើម្បីឲ្យអ្នកទស្សនាមានអារម្មណ៍បាទមានពេលវេលាសម្រាប់បង្ហូរមនោសញ្ចេតនារបស់គាត់ឲ្យចូលទៅក្នុងសាច់រឿងហាក់បីដូចជាគាត់កំពុងតែសម្ដែងដោយផ្ទាល់បាទនេះហើយគឺជាប្រឡោមវិធីបាទដែលខ្ញុំលើកគោលខ្លីៗបាទដើម្បីឲ្យបងប្អូនជាអ្នកនិពន្ធបាទក៏ដូចជាអ្នកដឹកនាំរឿងបាទធ្វើការស្វែងយល់ដើម្បីថតចេញជាសាច់រឿងមកបាទឲ្យមានភាពតាក់ទាញមានប្រឡោមវិធីបាទដើម្បីបាទដាស់អារម្មណ៍មនោសញ្ចេតនារបស់អ្នកទស្សនានឹងឲ្យចូលជ្រៅបាទមុជជ្រៅទៅក្នុងស្នាដៃរបស់យើងបាទទាំងអ្នកនិពន្ធទាំងអ្នកដឹកនាំរឿងបាទទើបរឿងរបស់យើងមានសោភ័ណភាពមើលហើយបាទគេចងចាំរឿងនេះទុកនៅក្នុងចិត្តបាទហើយកំសត់នឹកឃើញតែរឿងយើងគេកំសត់បាទហើយឈានទៅរកការកែប្រែផ្លាស់ប្ដូរអេរិយាបថរបស់តួអង្គនៅក្នុងរឿងទេប៉ុន្តែអាចឆ្លងមកដល់អ្នកទស្សនាផងដែរបាទដូច្នេះសូមអរគុណបាទសូមចែកជូននៅគន្លឹះខ្លះៗតាក់ទងជាមួយនឹងប្រឡោមវិធីនៅក្នុងស្នាដៃភាពយន្តត្រឹមប៉ុណ្ណេះបាទហើយលើកក្រោយទៀតបាទខ្ញុំនឹងលើកយកចំណុចខ្លះៗទៀតនៅក្នុងវិស័យភាពយន្តមកធ្វើការចែកជូនដល់បងប្អូនបាទក្មួយៗដែលមានចំណង់ចំណូលចិត្តនៅក្នុងការតែងនិពន្ធបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទ